ប្រិមត្តជាទីមេត្រីពីការកាយតែមិនពីការចិត្តបាទសឺសុធិរាទើបតែទទួលបានផ្ទះមួយខ្នងក៏ស្រាប់តែបរោះពីការម្នាក់សម្រេចឲ្យដីមួយប្លង់ដល់ដារាភិមានបាទដែលមានតម្លៃរហូតដល់ទៅបាទប្រិមត្តមួយចំនួនបានជ្រាបរួចមកហើយបាទថាកាលពីថ្ងៃទី12ខែធ្នូឆ្នាំ2021មកហើយ នឹងភរិយាបានផ្ដល់ផ្ទះមួយខ្នងដល់ដារាសម្ដែងស៊ឺសុធិរានិងកូនកូនបានស្នាក់អាស្រ័យបាទដោយកន្លងមកបាទក្រោយម្ដាយចែកឋានបាននាងនិងកូនតូចតូចទៅរស់នៅឯវត្តបណ្ដោះអាសន្នោះបាទបាទក្រោយពីបានផ្ទះមួយខ្នងដែលមានតម្លៃ20,000ដុល្លារហើយនោះក៏ស្រាប់តែនៅថ្ងៃទី13ខែធ្នូឆ្នាំ2021មកបរោះជាជនពិការជើងម្នាក់ ព្រោះតែអនិតស្រឡាញ់សពូនដារាភិមានបាទកូនស្រីរបស់សុធិរានិងសពូនមីដារាពេកបាទក៏សម្រេចជូនដីមួយប្លង់បាទហើយបង្ហោះជាមួយនឹងរូបថតជាច្រើនសន្លឹកបុរសប្រើប្រាស់គណនី Facebook ដែលមានឈ្មោះថា Hin Roh បាទបានរៀបរាប់ថាពេលខ្ញុំបាទបានស្ដាប់បទចម្រៀងមួយបទបាទដែលក្មួយស្រីសពូនដារាភិមាន ជារៀងមានចំណងជើងថាពុកអើយម៉ែអើយបាទធ្វើឲ្យខ្ញុំស្រណោះដល់កាលខ្ញុំនៅគ្រីក្រលំបាកបាទហើយក៏ឃើញថាក្មួយស្រីបាទជាក្មេងឆ្លាតអាចជួយម្ដាយនិងផ្ដល់កម្លាំងចិត្តឲ្យម្ដាយដែលគាត់កំពុងតែមានទុក្ខលំបាកបាទបាត់បង់កម្លាំងចិត្តទ្រព្យសម្បត្តិបាទស្ទើរតែអស់ពីខ្លួនបាទខ្ញុំក៏សម្រេចចិត្តបាទផ្ដល់នៅដីលំហែកាយបាទទំហំ10គុណនិង30ម៉ែត្របាទគិតជាតម្លៃគឺ4000ដុល្លារមានរបងស្រាប់បាទដងនិងកញ្ចក់
ខ្ញុំបាទសូមជម្រាបសួរដល់បងប្អូនដែលកំពុងស្ដាប់ការផ្សាយរបស់ខ្ញុំនៅពេលនេះ បាទខ្ញុំសង្ឃឹមថាដីមួយប្លង់ទំហំ10គុណនឹង30ម៉ែត្រដែលខ្ញុំជូនជាកាដូដល់ក្មួយស្រីធ្វើឲ្យក្មួយស្រីកាន់តែមានក្តីសង្ឃឹមបាទដែលមានទ្រព្យជារបស់ខ្លួនបាទព្រោះថានៅថ្ងៃខាងមុខដីដែលជាកម្មសិទ្ធិរបស់ក្មួយនឹងកាន់តែមានតម្លៃបាទហើយដំណាំដូងក៏ទទួលបានផលហើយដីនេះបាទក៏មិននៅឆ្ងាយពីភ្នំពេញប៉ុន្មានដែរបាទគឺចម្ងាយជិតទីក្រុងភ្នំពេញតែប៉ុណ្ណោះ បាទសម្រាប់ពីការសិក្សាបាទនឹងការងារក្មួយស្រីអាចយកម្ដាយមកលំហែកាយកំសាន្តបាទរៀនរស់នៅផ្សារភ្ជាប់ជាមួយនឹងធម្មជាតិបាទកាត់បន្ថយភាពស្មុគស្មាញផងដែរបាទហើយខ្ញុំបាទសំណូមពរឪពុកម៉ែបងប្អូនបាទចេះជួយគ្នាទៅវិញទៅមកបាទតាមដែលអាចធ្វើទៅបានបាទទោះតិចក្តីច្រើនក្តីហើយក៏ពុំមាន វប្បធម៌មួយថាអវយវ័យជាការសំដែងបាទប្រុសឆាជីវិតមនុស្សម្នាក់ម្នាក់បាទមើលមិនឃើញនោះឡើយបាទមានឡើងមានចុះបាទដែលមនុស្សម្នាក់ម្នាក់មិនចង់នោះឡើយបាទហើយក៏សូមឲ្យក្មួយស្រីសពូនតារាភិមានបាទកុំភ្លេចការសិក្សារៀនសូត្រទោះក្មួយមានចំណូលចិត្តបាទនឹងទេពកោសលខាងវិស័យសិល្បៈក៏ដោយ ព្រោះមនុស្សម្នាក់ម្នាក់បាទបើមានចំណេះដឹងនិងជំនាញក្នុងខ្លួនពីការមានចំណេះជំនាញក្នុងខ្លួនកាន់តែច្រើនគឺកាន់តែមានឱកាសបាទនៅក្នុងការប្រកបមុខរបរផ្សេងៗនិងអាចបត់បែនគ្រប់កលៈទេសៈបាទមកហើយក៏ក្រានរំលឹកដល់ក្មួយដែលកំពុងតែប្រកបអាជីវកម្មផ្សេងៗដែលកំពុងតែបានចំណូល បាទក៏ត្រូវតែឆ្លៀតទិញទ្រព្យដែលមានភាពរឹងមាំទុកសម្រាប់ខ្លួននិងកូនបាទជាពិសេសអាចលនៈទ្រព្យបាទព្រោះនៅពេលបាត់បង់លុយកាក់យើងនៅមានទ្រព្យដែលផ្ដល់កម្លាំងចិត្តឲ្យយើងបាទហើយក៏ទុកឲ្យកូនកូនយើងផងដែរបាទ
បាទអរគុណសម្រាប់ការចូលរួមទេសនារបស់ប្រិមិត្តពុកម៉ែបងប្អូនបាទហើយសម្រាប់អត្ថបទនេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ